សួស្តីបងប្អូនអោកគេឡោនេះយើងមករៀនដាំសាឡាត់បងប្អូនណាបាទសាឡាត់ស្រួយណាបាទណានេះក្រពួយសាឡាត់ស្រួយខ្ញុំទិញមកពីផ្សារបាទនេះពូនេះកាបពួយមកពីចិនបាទនេះសតោសោះចិនបាទយកមកចប់នេះប្រហែល5000បាទ5000រៀលយ៉ាងទេបាទ โอเคអញ្ចឹងសាក់៥0សាក់មើលវាយ៉ាងមិនដែរបាទបានអូខេអញ្ចឹងជាតំបងគឺយើងបណ្ដោះសិនណាបាទហ่าក្បណ្ដោះ30នេះសិនអញ្ចឹងវាយើងត្រូវលេយដៃវាបាទវិញនេះក៏ដោយរដងអញ្ចឹងគឺយើងមាននេះដៃបាទហ្នឹងនេះគឺធ িউ អង្ការហ្នឹងនេះគឺអាចកោបាទអាចកោស្នុត ចឹងគឺយើងលាយដូចពីមុនពីមុនចឹងតាមរូបមន្តដែលខ្ញុំតែងជំរាបជូនគឺ733ណាគឺមានលេខដៃហ្នឹងគឺ7ភាជាកម្មនេះ3ភាចំណែកខូស្មនេះ3ភាយើងយកមកលាយគ្នាឲ្យសមមកនឹងខ្ញុំយកមកដាក់លីងក្នុងចានដែកហ្នឹងបាទចឹងយើងចាប់ដើមលាយមកគឺអាខ្ញុំបរិញ្ញានេះអាភីនេះបរិញ្ញាហ្នឹងធូចទីຂ្នាតបាទនេះនេះ ក្នុងឆ្នាំអបស្អកគេហ្នឹងបាទអូខេអញ្ចឹងខ្ញុំដាក់ដីហ្នឹងចំនួន2ហ្នឹងមក បានក្នុងពីរហើយអញ្ចឹងដាក់แหนដាក់កោសម្ងួតនេះបើនេះអញ្ចឹងយើងបានដាក់នឹងឯកោហើយអញ្ចឹងយើងចាប់តែដាក់ផេះដាក់ឈូងបាទដាក់ឈូងកាសដាក់ឈូងកាមនេះបីแหนងមក ចឹងលាយគ្នាហើយណាបាទយើងបានអាចកូស្ងួតយើងបានដីហើយយើងបានឈូមកាមបាទចឹងយើងលាយវាសពមកណាបាទជ្រលាយវាសពមកអូខេឡហើយយើងលាយដីសពឲ្យនេះបាទលាយដីលាយជាមួយនឹងឈូមកាមលាយជាមួយនឹងអាចកូស្ងួតនឹងសពឲ្យបាទច្បាល់ជួយគ្នាឲ្យហើយអូខេចឹងអឺនេះសំរិទ្ធដែលខ្ញុំយកមកសាបនេះមានងាយៗទេសាមញ្ញៗទេងាយរូបាទ គឺយើងមានធំស៊ីគូលមានចាននេះយើងប្រើអស់ហើយយើងជ្រៀកឧបកដាលទៅហើយនេះយើងចោះប្រហោងវាតិចតិចណាបាទនេះខ្ញុំឆ្លាប់ប្រើសម្រាប់សាមុនមុនហើយអញ្ចឹងវាមានចិត្តដៃខ្លះបាទខ្ញុំអញ្ចឹងណាបាទនេះគឺធំទឹកក្អោបបាទធំទឹកក្អោបបោកក្អោបឲ្យហ្នឹងបាទយើងចាត់វាខាងលើអញ្ចឹងទៅជ្រៀកខាងលើចាញ់ទៅហើយនេះគឺជាកំបោរឯងបាទ បាទសម្រាប់ដងទឹកមួយឡើងទឹកប្រព្រឹត្តផ្សេងហ្នឹងណាបាទហើយវាបែកហើយវាចាស់ហើយអញ្ចឹងខ្ញុំឈប់ប្រើហើយខ្ញុំយកវាមកចោលប្រហោងហ្នឹងមកបាទហើយយើងអាចបំលំសាបានអញ្ចឹងអឺការដាំដំណាំងាយងាយនៅផ្ទះគឺយើងយកតែរបស់ងាយងាយទៅបាទយើងអាចតាមបានឲ្យស្មោះស្មានច្រើនទេបាទអញ្ចឹងយើងសាបនេះសិនណាបាទអញ្ចឹងយើងចាប់ប្រាំដាក់ដីចុះមកនេះដីយើងបានលាយចុះដាក់វាសពហើយហ្នឹងដាក់ចូលហ្នឹងមក គេកំពុងយកបាញ់ពេកតើគេគណណាបាញ់ពេកពេលយើងចាក់ទឹកទៅវាហៀរអស់ពេលយើងស្រោចទឹកហ្នឹង ចា <im sharing> ំមកណាបាទនេះបើមកយើងណាដូចនេះបន្តទៀតឡើងមកណាបាទអូខេខ្ញុំដីដូចយើងមកសល់នេះយើងអាចទៅប្រើថ្ងៃក្រោយស្រាប់ដាក់អីដាក់អីផ្សេងទៀតបានបាទអូខេចាំដល់ពេលយើងចាប់ព្រមសាបហើយនេះយើងមានត្រប់សាឡាត់ហ្នឹងនេះ ຈິກຕິກເວມາບາດເອົາແກ້ລາໃຫ້ຫມຫາຍບາດເວໃຫ້ຮູ້ໃຫ້ຍັງຈັກຈົບក្នុងນີ້ມັນບໍ່ຫອຍບໍ່ຕຶກນີ້ມາບາດຍັງມີຊາມມີໄຄກະບາດນະມີຖົງອັນໃດກະບາດນະແກ້ວຕຶມເປົາກະບາດບາດນີ້ຂ້ອຍຈະລົກຢູ່ຢູ່ບົ່ວໃຫ້ນຶກເດເຊລບາດມາກິດຈະດາຍສາຍສາຍເຈົ້າຍັງຈັກໄປດັກຫຍາມານະອາໂອເຄຈຶ່ງຈັກອອກໃຫ້ເຈົ້ານີ້ຄືກັບສະຫຼັດບາດ សម្រាប់សាឡាត់ស្រួយហ្នឹងបាទយើងហៅសាមញ្ញថាសាឡាត់ស្រួយបាទបាទឥឡូវយើងចាប់ផ្ដើមសាបទៀតហ្នឹងយ៉ាងអញ្ចឹងយើងយកក្របសាឡាត់ស្រួយរបស់យើងហ្នឹងយកវា100មកបាទស្រួយលើដៃដែលយើងបានដាក់នៅក្នុងធុងយើងនេះធុងសាបរបស់យើងនេះហៅថាស្នាលបាទធ្នាលហ្នឹងទៅហៅថាធ្នាលធ្នាលមានកន្លែងយើងសម្រាប់សាបបាទស្លាប់ដោះហ្នឹងបាទ អ្នកដាក់អាត្មាយេមហួយៗវាពេលលើចឹងតែនេះពេញតាមហ្នឹងតែពេលណាដែលវាដុំមកយើងគឺឲ្យយោតែដាំតាំងទៀតបាទ បន្ទាប់ពីយើងរោយក្រឹបសាឡាត់យើងនេះបាទរោយក្រឹបសាឡាត់នោះលើធ្នាបើយើងរោយរាល់អស់ហើយបាទអញ្ចឹងយើងចាប់ដើមយកដីហ្នឹងមករោយវាលើតិចតិចទៀតមកក្រឹបទីលើវាហ្នឹងចាំណាបាទដីហ្នឹងមករោយវាលើតិចតិចមកគំរោយច្រើនពេកណាបាទរោយច្រើនពេកវាកប់ឫសកប់ក្រឹបច្រៅ ចាប់ចិត្តជ្រៅវាក៏ដោះយូរដែរបាទវាក្រឡំនោះបាទឥឡូវទៅតែយើងរុយដីក្រោបពីលើក្របសរ៉ាត់ដែលយើងបានដាក់នៅក្នុងឆ្នាលរបស់យើងមានរុយហើយបាទយើងក្រោបយើងរុយដីពីលើតិចតិចមកណាបាទកុំឲ្យវាច្រៅពេកបាទអញ្ចឹងអញ្ចឹងយើងចាប់នឹងត្រួយទឹកវាទៅស្រយជោគទៅណាបាទ